ចឹងបងកើតអីហ្នឹង បងដូចពឹងមុខធីធូស្វាំងភ្នែករយពីចឹងកអឺសង្ស័យតែលើសម្ពាធឈាមនេះបងលើសម្ពាធឈាមអូន អូនជួយហិតទៅមកវិញមក ចាបងចាយីបងបានផលិតផលអីហ្នឹង អូនេះគឺផលិតផលបំពន់សុខភាពឈ្មោះ Activa Wellbeing Blood Pressure ដែលជាផលិតផលរបស់មន្ទីរពិសោធន៍ Activa នៃប្រទេសបារាំងវាជាផលិតផលដែលចម្រាញ់ចេញពីរុក្ខជាតិដើម្បីជួយគ្រប់គ្រងសម្ពាធឈាមធ្វើឲ្យសម្ពាធឈាមអាក់ទែមានតុល្យភាពមន្ទីរពិសោធន៍ Activa ពីប្រទេសបារាំងបាននាំចូលផលិតផលបំពន់សុខភាពដែលជាបច្ចេកវិទ្យាចុងក្រោយ មានសមាសធាតុផ្សំពីរុក្ខជាតិ ហើយបានប្រែក្លាយទៅជាដំណោះស្រាយបែបធម្មជាតិក្នុងការជួយបង្ការជំងឺនិងថែទាំសុខភាពគ្រប់ផលិតផលទាំងអស់សុទ្ធតែទទួលបានវិញ្ញាបនបត្របញ្ជាក់ពីគុណភាពតាមស្តង់ដារ។